ស៊ីមកវល់ផ្អើលឯណានេះដាក់អោយហើយស៊ីទៅអង្កាលមឌូលធីវីមកចុះមកថតដល់ឡូវអត់ ឃើញថាវាអត់សូវឲ្យបានថតដូចចិត្តដូចយើងថតទេនេះដោយសារម្ចាស់យើងទៅវាមួយនៅក្នុងទ្រុងយើងនៅខាងវាលទៅវាដូចជាគីកគ្នាដែរគីកគ្នាប្រហែលជា1ម៉ែត្រពីខ្លួនហ្នឹងណាមើលនេះមានដូចឆ្ងាយហើយទូរស័ព្ទនេះមិនបានរួមមិនបានរិតអីទេធម្មតាទេអត់បានរួមអីទេថតឃើញម្នេះប៉ុណ្ណេះឯងបងប្អូន មានបងប្អូនខ្លះគាត់អត់ដែលបានឃើញថាបងបាច់លោកអឲ្យចំណីឲ្យលោកបៀម៉េចតាមពិតទៅលោកបើសិនជាយើងយកទៅធ្វើធ្នាក់ធ្វើអីអីបងប្អូនអាចអឺដូចជាយើងចាប់បំបែកចេញពីទ្រុងធំអញ្ចឹងទៅគឺយើងឲ្យជាលក្ខណៈផ្កាស្មៅអីចឹងណាផ្កាស្មៅឲ្យចំណីយើងធ្វើយើងអីឲ្យស៊ីអញ្ចឹងទៅបាទ អានឹងជាការដែលអ្នកដែលធ្លាប់គាត់បានពីការជាវលោកជាវអីពីការដែលគាត់លេងគាត់អីប្រភេទលោម៉ាឡេបើសិនជាយើងឲ្យស៊ីតែស្រូវសុតសុតអញ្ចេះអឺយើងយកទៅធ្វើធ្នាក់គឺអត់សូវទាក់ព្រៃបានទេបងប្អូនអត់សូវបានទេបើសិនជាយើងយកជាលក្ខណៈថាយើងយកបានបំបែកចេញពីទៅមួយគ្រាប់មួយគ្រាប់ហើយ គឺយើងអាចធ្វើជាចំណីឲ្យស៊ីបុកផ្កាស្មៅអីណាយើងបំពន់ដូចជាផ្កាស្មៅមិនមែនបកអីអានេះចង់និយាយថាបើបងប្អូនខ្លះក៏ស្រាប់អត់បានក៏នឹងអាចយកទៅបកត្បាល់បងអុយចឹងទៅប៉ុន្តែភាសាមួយម៉ាត់គេហៅថាបុកចំណីណាបុកចំណីឲ្យវាស៊ីឲ្យឡើង មានលក្ខណៈផ្កាស្មៅផ្កាអុយចឹងទៅមានចំណីធ្វើចំណីអីចឹងទៅគឺយើងឲ្យវាស៊ីទៅគឺវាឡើងបាទឡើងខ្លាំងទៅយើងអាចយកទៅទាក់ព្រៃបានប្រភេទម៉ាឡេ បើសិនជាយើងយកទៅទៀកយើងយកទៅលេងបើសិនជាយើងអត់អឺមានចំណីឲ្យស៊ីគ្រប់គ្រាន់ដល់អញ្ចឹងលោកក៏វាអត់សូវធ្វើដែរនេះប្រភេទម៉ាឡេណាខុសពីលោកខ្មែរយើងបើលោកខ្មែរយើងគាត់តែស្រូវយើងស៊ីធម្មតាធម្មតាគឺវានឹងអាចឡើងដូចតែគ្នាហើយយកទៅទៀកលេងបានដូចគ្នាអត់មានបញ្ហាទេបាទអត់មានបញ្ហាទេអានឹងគាត់ថាខ្ញុំនិយាយជាវីដេអូវែងស្រែសម្រាយប្រាប់បងប្អូនខ្លះខ្លះបើសិនជាបងប្អូនយកទៅចង់ឲ្យអាលោកបងប្អូនដែលគាត់ចិញ្ចឹមម៉ាឡេគឺបងប្អូនត្រូវតែបុកចំណីឲ្យស៊ីទៅបាទបុកចំណីទិញចំណីដូចជាខាងសប្ងៃមិនខ្វះទេកន្លែងគេលក់គេដូរច្រើនច្រើនណាបងប្អូនដូចជាចំណីអីអីហ្នឹងយើងគាត់តែតាកតងទៅតាមគេទៅគេនឹងអាចតម្លាក់ឲ្យយើងហើយបាទផ្ញើទីតាំងផ្ញើអីលេខទូរស័ព្ទនេះនៅទៅគេលក់នៅពេញនៅអីហ្នឹងទេតែយើងនៅតាមខេត្តអីចឹងទៅយើងគាត់តែប្រាប់លេខប្រាប់អីគេវេទៅលុយឲ្យគេទៅគេផ្ញើឲ្យយើងស្រួលទេបងប្អូនវាអត់សូវពិបាកហត់ដូចយើងពីដើមមិញយើងនឿយថា មានលក់នៅពេញអញ្ចឹងតើជីឡានទៅទិញនៅពេញបាទយើងអត់ដឹងផ្ញើដល់ឥឡូវវាស្រួលផ្ញើទេស្រឡាញ់មួយណាយើងផ្ញើទៅតាមកាពីតូលទៅតាមព្រះប៊ុនធម្មផ្ញើទៅតាមឡានតាក់ស៊ីដោយគេដោះស្រាយដោយសារការយើងផ្ញើទៅតាមបែបបត់ដែលយើងដូចថាយើងស្រឡាញ់ទៅគឺគេព្យាយាមនឹងដាក់ផ្ញើឲ្យយើងគឺងាយងាយស្រួលស្រួលបងប្អូនអរគុណច្រើនបងប្អូនបើស្រឡាញ់អឺ page ខ្ញុំសូមជួយ follow ម្នាក់មួយផងដើម្បីការ follow ជាការដូចបងប្អូនដែលបាន save នៅក្នុង share ទុកនៅក្នុងទូរស័ព្ទបងប្អូនអញ្ចឹងពេលដែលខ្ញុំមានការផុសនៅវីដេអូមួយណាមួយណាដែលចម្លែកឬមួយក៏វីដេអូដែលល្អល្អមើលដូចអញ្ចឹងបងប្អូននឹងអាចបាទទទួលបានមុនគេនៅក្នុងការ follow គឺវាមានបែបហ្នឹងណាបងប្អូន។